ទី1ហ្នឹងគឺខាងទូនីតិខាងខាងខាងប្តីទូនីតិខាងប្តីហ្នឹងគេហៅថា ឲ្យចេះស្រឡាញ់ណាឲ្យចេះស្រឡាញ់សមាននាយៈឲ្យចេះស្រឡាញ់ប្រពន្ធពោលពាក្យពីរោះពិសាកុំប្រើពាក្យអាមឹងកុំប្រើពាក្យសម្ដីណាដែលនាំឲ្យទំនាស់លេងសើចជ្រុលក៏ទាស់នៅខាងអាត្មាជួបប្រទះផ្ទាល់ពី3គូហើយបែកគ្នាដោយសារលេងជ្រុលលេងដបងលេងអត់ប្រកាន់នេះថ្ងៃណាមួយប្តីមកពីធ្វើការមួម៉ៅប្រកាន់ណាហ្មងញោមហើយតែប្រកាន់ណាបើបងឯងមិនពេញចិត្តទេទៅផ្ទះបងឯងវិញណាទៅទៅផ្ទះវិញណា ស្រាប់តែបោះខោអាវនោះយកខោអាវទៅផ្ទះបងឯងវិញប្តីនោះមួម៉ៅទាញខោអាវទៅផ្ទះមែនទៅទល់ថ្ងៃហ្នឹងអត់មកវិញរហូតអាហ្នឹងមួយមកគូទៅហើយមកគូទៀតនិយាយលេងប្តីនឹងទៅណាបាត់ទៅចុះទៅឡើងទៅប្រពន្ធនឹងរបៀបលេងថាបើហ៊ានទៅទៅដល់ក៏មកតែមកវិញឆ្កែប្តីអត់មកទល់ថ្ងៃនេះអញ្ចឹងបានថាអាពាក្យលេងខ្លះវាជ្រុលអញ្ចឹងបានថាទួនាទីទី1ប្រយ័ត្នប្រយែងរឿងពាក្យសម្ដីហ្នឹងមួយម៉ាត់ខុសមួយម៉ាត់ត្រូវហើយដូច្នេះហើយចេះអត់ធ្មត់ស្រឡាញ់គ្នាអញ្ចឹងមកទី2អវិមាននាយៈមានន័យថាកុំបៀតបៀនកុំមើលងាយទោះបីគ្នាល្ងិតគ្នាល្ងងយ៉ាងណាក៏ដោយចេះជួយចេះសន្តោសគ្នាទៅវិញទៅមកក្នុងនាមជាប្តីប្រពន្ធដូចជីវិតយើងមួយដែរអញ្ចឹងដូចជាផ្នែកមួយនៃជីវិតយើងខាងប្រពន្ធក៏គេគិតថាយើងជាផ្នែកមួយនៃជីវិតគេខាងយើងនេះក៏គិតថាជាប្រពន្ធរបស់យើងតែបើដូច្នេះកុំមើលងាយកុំបៀតបៀនកុំនិយាយពីអសុរោះមានការជេរបតិចផ្ដាសាអីគេថាទំទំនាយមួយទៀតញោមបើប្តីប្រពន្ធជេរគ្នាហែកស្ហួរគ្នាអាមឹងគ្រួសាររស់ស៊ីអត់មានទេព្រោះមេបាននៅលើផ្ទះដូនតាចាស់ទុំទេវតាមិនថែអាសារស់ស៊ីអត់មានទេឯទី3នោះគេហៅថាអនតិចរិយាយៈកុំឲ្យក្បត់ចិត្តគ្នាអីពីព្រោះគ្នាលះបង់សេចក្តីសបាយសពបែបយ៉ាងនៅជាមួយម៉ែជាមួយឪគ្នាឥឡូវគ្នាសុខចិត្តលះបង់ជីវិតមកតស៊ូកវែកកឆ្នាំងជាមួយយើងគ្នាហ៊ានលះបង់ដល់ជីវិតមកនៅជាមួយយើងហើយបើដូច្នេះស្រឡាញ់គ្នាឲ្យដូចជាសាច់ឈាមឆាច់សាច់ឈាមពិតរបស់យើងអញ្ចឹងទៅកុំក្បត់ចិត្តគ្នាកុំកន្លងចិត្តគ្នាហើយបើយើងកន្លងចិត្តធ្វើឲ្យគេលំបាកហ្នឹងវាមានអាទោសនឹងឯងតទៅអនាគតគេក្បត់គេធ្វើបាបយើងវិញតែដដែលទេដូច្នេះអញ្ចឹងហើយហើយមួយទៀតលោកហៅថាណែអិសរិយៈវសកេនៈគឺឲ្យប្រពន្ធនឹងមានសិទ្ធិជាធំក្នុងផ្ទះផងកុំអាងតែប្តីជាធំពេកមុននឹងទិញមុននឹងធ្វើអីសួរនាំសួរមតិសួរយោបល់ចាត់ទុកថាគាត់នឹងជាអ្នកធំក្នុងផ្ទះនឹងដែរយើងលើកតម្កើងសួរនាំគាត់ផងឯចំណែកខាងទី5គឺថាអលង្ការ៉ាទានបទាននេនៈធម្មតាមនុស្សស្រីគ្នាចូលចំណុំចំណោមត្រូវការស្លៀកពាក់តែងខ្លួនមានកវលមានខ្សែកមានជៀនរបស់របរបើប្តីនឹងរិះធំពេកវាអាប់កិត្តិយសដល់ប្តីនឹងដែរបើប្រពន្ធចូលចំណុំចំណោមគេទៅរៀងសញ្ញាចបន្តិចទៅល្អភ្នែកទៅគេទៅសើទាំងប្តីទាំងប្រពន្ធដែរដូច្នេះបែងចែកអលង្ការឲ្យផងនេះតួនាទីជាប្តី។